បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាតែដែលនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម ទិដ្ឋតងជាមួយនឹងតារាសម្ដែងដែលមានប្រជាប្រិយភាពនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅបាទដែលព័ត៌មាននេះមានចំណងជើងថាតាមពិតតួឯកក្នុងរឿងអ្នកម៉ាក់វ័យក្មេងឆាត់មុនីនីតដែលកំពុងក្តោបបានទីផ្សារ យ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងវិស័យសិល្បៈជាកូនស្រីរបស់តារាជើងចាស់ម្នាក់បាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាពេញចិត្តនៃព័ត៌មាននេះក៏សូមជួយចែកសាមរយៈមួយ ប្រកាសជាធ្លាប់ស្គាល់នឹងបានទស្សនារឿងមអរគដែលជាសាច់រឿងបែបក្រមិច្ចក្រមើមដែលតួស្រីគឺជានារីដែលលេចធ្លោគួរឲ្យស្រឡាញ់ហើយថែមទាំងអាចតាក់ទាញចិត្តទូប្រុសយើងបានផងដែរនៅក្នុងសាច់រឿងមួយនេះ មានមហាជនជាច្រើនបានចាប់អារម្មណ៍ទៅលើតួឯកស្រីរបស់យើងដែលមើលទៅគាត់ពិតជានៅក្មេងខ្លាំងណាស់ហើយស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ថែមទៀតផងតួឯកស្រីក្នុងរឿងមអរគមេងរូបនេះមានឈ្មោះថាឈិតមុនីនាថដែលគាត់គឺជាតារាសម្ដែងវ័យក្មេងម្នាក់និងមានទេពកោសល្យខ្ពស់នៅក្នុងការសម្ដែងរឿង មុននេះនេះត្រូវបានមហាជនក៏សម្គាល់ឃើញថាគាត់គឺជាតារាវ័យក្មេងក្រមិចក្រមើមនិងគួរឲ្យស្រឡាញ់ខ្លាំងណាស់ឈិតមុនីនាថកម្មពិតគឺជាកូនស្រីរបស់លោកឈិនកុសលតារាចម្រៀងជើងចាស់និងត្រូវជាក្មួយរបស់ឈិតសុធារី ឈិតមុនីនាថបានសាងស្នាដៃជាច្រើនជាពិសេសទៅលើការសម្ដែងតែម្ដងឥឡូវនេះគាំទ្រមិនសរសើរមិនបានចំពោះភាពប៉ិនប្រសប់ឬការសម្ដែងរបស់នាងបច្ចុប្បន្នតារាស្រីរូបនេះថ្មីត្បិតតែមានវ័យក្មេងបន្តិចក្តីតែនាងពិតជាក្តោបបានទីផ្សារយ៉ាងច្រើនមិនត្រឹមតែការសម្ដែង នោះទេតារាស្រីរូបនេះក៏ជាតារាចម្រៀងបង្ហាញហើយក៏មានអាជីពក្រៅសិល្បៈនោះគឺជានិលុប្រតិផលតាមអនឡាញថែមទៀតផងឈិតមុនីនាងសំដោះឈិតមុនីនាងទាំងស្អាតនិងពូកែរស់ស៊ីហើយថែមទាំងមានទេពកោសល្យខ្ពស់ក្នុងការសម្ដែងទៀតមិនដឹង ថាក្រុមគ្រួសារនិងសាច់ញាតិបងប្អូនរបស់នាងមានទេពកោសល្យខ្លាំងយ៉ាងណានោះទេពេលដែលបានឃើញពីភាពល្បីល្បាញរបស់នាងបែបនេះហើយប្រហែលជាឈិតសុធារីសប្បាយរីករាយខ្លាំងហើយចំពោះមានក្មួយស្រីស្នងតំណែងរបស់នាងបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទគឺតកតងជាមួយតារាសម្ដែងវ័យក្មេងបាទគឺឈិត មុនីនាថគ្រឹបតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅដែលបានចូលរួមសម្ដែងនៅក្នុងរឿងបាទមកវ័យក្មេងបាទជាចុងបញ្ចប់នៃព័ត៌មានគឺសូមទូកអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងពណ៌ រមៀនឆាណែលរបស់ខ្ញុំបាទរកកំហុសកោះឆ្គងទាំងឡាយឬក៏មានការលលុបខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីភ័យទុកផងសូមអរគុណសូមជម្រាបលា